អាយបន្តផ្ដោតអំពីម្ចាស់ក្លឹប Leicester ដែលលោកវិឆ័យដូចជាជនជាតិថៃហើយក៏ជាមហាស្ថិរម្នាក់គ្រប់គ្រងនៅក្លឹប Leicester ហើយពីកន្លងទៅនេះគឺទទួលមរណភាពដោយសារតែការធ្លាក់នៅថំពីកញ្ចក់ផ្ទះខ្លួននៅឯក្បែរក្លឹបចាគឺ King Power នៅឯ Leicester នឹងតែម្ដងហើយបច្ចុប្បន្ននេះគឺការរៀបចំនៅពិធីបុណ្យសពរបស់លោកវិឆ័យហើយថាខុនវិឆ័យនឹងតែម្ដងគឺរៀបចំនៅឯប្រទេសថៃហើយវត្តមានលោកអ្នកបានឃើញរូបភាពនេះគឺអ្នកចាត់ចែងចាអ្នកចាត់ការក្លឹប Leicester គឺលោក Cloud Pool បានដឹកនាំនៅក្រុមកីឡាករចាក្រុមកីឡាករនៅក្លឹប Leicester របស់លោកវិឆ័យកន្លងទៅនេះតែម្ដងដែលអ្នកចាត់ចែងនឹងក្រុមកីឡាករនេះគឺបានមកដល់ប្រទេសថៃចានៅទីក្រុងបាងកកនៅថ្ងៃអាទិត្យដើម្បីធ្វើការគោរពវិញ្ញាណក្ខន្ធចាលោកវិឆ័យដែលជាស្ថាបនិកហើយនឹងជាម្ចាស់ក្លឹប Leicester នេះតែម្ដងសូមបញ្ជាក់ថាលោកមហាសិទ្ធិថៃនេះគឺបានទទួលមរណភាពចាកាលពីសប្តាហ៍មុននៅពេលដែលធម្មភិក្ខុរបស់គាត់ធ្លាក់គឺធ្លាក់ហ្នឹងមិនឆ្ងាយទេគឺគាត់ចេញពីទីលាននៅកន្លែងប្រកួតនឹងហើយហើយធ្លាក់ហ្នឹងនៅក្បែរចំណតឡាននៅក្បែរពហុកីឡាដ្ឋាន King Power ហ្នឹងតែម្ដងគណៈពេលដែលលោកគឺបានទស្សនានៅការប្រកួតរបស់ក្លឹបរបស់គាត់ហើយគឺបានចាក់ចេញទៅពិធីបុណ្យសពរបស់លោកវិឆ័យគឺចាប់ផ្ដើមការពីថ្ងៃសៅរ៍នៅចុងសប្ដាហ៍កន្លងទៅនេះហើយនឹងមានពិធីបុណ្យផ្សេងៗទៀតគ្រាន់តែបញ្ជាក់ថាពិធីបុណ្យហើយនឹងការគោរពវិញ្ញាណក្ខន្ធនេះគឺនឹងធ្វើរហូតដល់ថ្ងៃទី9ខែវិច្ឆិកាចាអញ្ចឹងរយៈពេលយូរដែរហើយកីឡាកររបស់ក្លឹប Leicester City គឺបានធ្វើដំណើរទៅដល់ទីក្រុងបាងកកដើម្បីចូលរួមនៅការគោរពវិញ្ញាណក្ខន្ធរបស់លោកវិឆ័យក្រោយពីបញ្ចប់នៅការប្រកួតជាមួយ Cardiff City កាលពីថ្ងៃសៅរ៍ញៀមប្រកួតចប់ភ្លាមគឺធ្វើដំណើរមកប្រទេសថៃភ្លាមហើយនៅក្នុងការប្រកួតដំបូងរបស់ខ្លួនចាប់តាំងពីការស្លាប់របស់លោកវិឆ័យគឺកីឡាករក្លឹប Leicester នេះបានទទួលជ័យជំនះនៅក្នុងការប្រកួតក្របខ័ណ្ឌអង់គ្លេសដែលហៅថា Premier League នៅក្នុងការប្រកួតដណ្ដើមយកពានពី Cardiff នឹងគឺ 1-0 ផងដែរហើយបន្ទាប់ពីចាប់ការប្រកួតគឺវត្តមានរបស់កីឡាករគឺមកគ្រប់នៅក្លឹបម្ចាស់ក្លឹបរបស់ខ្លួនហើយក៏បញ្ជាក់ថាសូម្បីតែទីតាំងក្លឹបផ្ទាល់នៅឯចក្រភពអង់គ្លេសនោះសូម្បីតែហ្វេនហ្វេនជាច្រើនដែលជាអ្នកគាំទ្រនឹងក៏មានយកកម្រងផ្កាឬក៏ទង់ជាតិរបស់ក្លឹបកីឡាករកីឡាតបបាល់នឹងរបស់ក្លឹបនឹងក៏យកទៅដាក់វិញ្ញាណក្ខន្ធគ្រប់វិញ្ញាណក្ខន្ធលោកវិឆ័យផងដែរចា៎បាទនេះទៅគឺពេលដែលស្លាប់ភ្លាមភ្លាមត្រូវបានបញ្ជាក់ថាសាក់សៃទាំងអីឃើញលោកម្ចាស់ក្លឹប Leicester City នឹងគឺនៅលើធម្មជាតិតខ្លួនមុននឹងថ្នាក់នឹងហើយនៅក្នុងទូរស័ព្ទគឺ page Facebook ផ្លូវការរបស់ Leicester City នឹងក៏មាននៅការផុសរូបទៀនឬក៏អអឲ្យពីឬក៏កាន់ទុកទៅកាន់លោកម្ចាស់ក្លឹបនោះដែរបាទអរគុណទស្សនកិច្ចនៅ